SUBCRIBE Cambodia ជាផលិតផលល្អហើយអធិការដ្ឋាននគរបាលខណ្ឌនីមួយៗជាពិសេសគឺខណ្ឌសែនសុខតែម្ដងដែលចាប់អនុវត្តការពីម្សិលមិញនេះតកតងទៅនឹងការវាយខ្នោះរថយន្តនៅតាមដងផ្លូវដែលសចតខុសច្បាប់បាទជាពិសេសគឺរថយន្តទាំងឡាយណាដែលចតនៅតាមចិញ្ចើមខ្នល់ចិញ្ចើមផ្លូវបាត់បង់សម្ដាប់ធ្នាប់បាទហើយបង្កនឹងការកកស្ទះទៅដល់ការធ្វើដំណើរចរាចរណ៍របស់បងប្អូនអ្នកដំណើរផ្សេងផ្សេងនោះគឺត្រូវបានចាក់សោតែម្ដងបាទចាក់សោរថយន្តនឹងជាប់នឹងជើងរថយន្តនឹងច្រើនមែនទែនចាប់បានច្រើនមែនទែនដែលធ្វើការផាកវិន័យតាមច្បាប់ហើយប្រតិបត្តិការនេះផងដែរគឺកម្លាំងសមត្ថកិច្ចនឹងគឺបានបញ្ជាក់ឲ្យថាមិនត្រឹមតែអនុវត្តនៅខណ្ឌតែមួយឬពីរទេគឺត្រូវតែធ្វើគ្រប់ខណ្ឌទាំងអស់បាទដើម្បីអីដើម្បីរក្សានៅសណ្ដាប់ធ្នាប់នៃការចរាចរទៅមករបស់អ្នកដំណើរផ្សេងផ្សេងកុំឲ្យមានការកកស្ទះពីព្រោះយើងឃើញថាបងប្អូនដែលមានរថយន្តមួយចំនួននោះលោកចតរថយន្តដោយអត់មានការខ្មាស់អៀនដល់អត់មានការក្រៃរឯងតទៅសោះចតនៅកណ្ដាលផ្លូវទ្រូងផ្លូវក៏មានបាទចតនៅផ្លូវដែលតូចចង្អៀតនោះធ្វើឲ្យស្ទះចរាចរណ៍គេទៅមកនោះក៏មានជួនកាលទៅបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងទៀតដោយសារតែផ្លូវចង្អៀតដោយសារតែរថយន្តទាំងប៉ុន្មាននោះចតគ្មានសណ្ដាប់ធ្នាប់នឹងឯងដូច្នេះសមត្ថកិច្ចចេញយុទ្ធនាការមួយគឺថាដាក់ខ្នោះតែម្ដងបាទមិនដាក់ខ្នោះមនុស្សទេដាក់ខ្នោះរថយន្តបាទដាក់ខ្នោះរថយន្តឲ្យផាកពីនៃហើយបើរឿងទៅតឹងគឺថាត្រូវអស់រថយន្តនឹងទៅអធិការដ្ឋាននគរបាលចរាចរណ៍ដើម្បីធ្វើការដោះស្រាយព្រមមានប្រតិមេដៃបងផាកពីនៃតាមច្បាប់បាទបាទអញ្ចឹងហើយសូមឲ្យអ្នកបើកបរយើងមានការប្រុងប្រយ័ត្នចំពោះការសម្ចតរថយន្តរបស់ខ្លួននៅតាមទីកន្លែងមួយចំនួនដែលគេហាមឃាត់កន្លែងខ្លះមិនហាមឃាត់ក៏មិនគួរចតដែរអលោកលោកស្រីដែលយើងមើលទៅឃើញថាវាចង្អៀតវាណែនតាន់តាប់ចរាចរណ៍កំពុងតែមមាញឹកហើយយើងទៅចតរថយន្តចូលទៅផឹកកាហ្វេចតរថយន្តទៅស៊ីកាទៀវវាមើលទៅដូចវាមិនសមតតែសោះអលោកស្រីគួរណាស់តែលេីលោទីកន្លែងទីធ្លាណាសមរម្យទលីបន្តិចទៅអលោកលោកស្រីចូលចិត្តតែជឈមៀតនៅកន្លែងដែលផ្លូវចង្អៀតហើយទៅចតរថយន្តដើម្បីតែផឹកកាហ្វេមួយកែវស៊ីកាទៀវមួយចានធ្វើឲ្យស្ទះចរាចរដល់អ្នកដំណើរគេទៅមកគេទៅធ្វើការដែរគេទៅធ្វើការគេទៅរោងចក្រគេទៅក្រុមហ៊ុនបាទគេទៅក្រសួងស្ថាប័នដើម្បីបម្រើការងារប៉ុនគេដែរប៉ុន្តែដល់ពេលទៅស្ទះអញ្ចឹងវាធ្វើឲ្យអីគេយឺតយ៉ាវការងាររបស់គេដោយសារតែយើងចូលស៊ីកាទៀវផឹកកាហ្វេមួយកែវហ្នឹងអានឹងចំណុចមួយដែរអស់លោកលោកស្រីគួរតែមានការភ្ញាក់រលឹកថាយើងដែលមានរថយន្តបើកបរយើងគួរតែប្រកាន់នៅចរិតថ្លៃធ្នូភាពថ្លៃធ្នូបាទឲ្យសមទៅនឹងតម្លៃរបស់ខ្លួនដែលមានរថយន្តជិះអ្នកខ្លះក្របាទរត់ម៉ូតូជិះបានផងជិះតកង់អ្នកខ្លះជិះម៉ូតូកាចាស់មានតែគោរពច្បាប់គេគោរពគេចេះដឹងពីច្បាប់ទម្លាប់ត្រឹមត្រូវបាទប៉ុន្តែខូចតែអ្នកដែលមានឡានទំនើបហ៊ឺហាអស់ចាហ្នឹងគឺថាពាក់អាវធំខ្វាសេអីជាដើមហ្នឹងគឺថាអស់ចានគឺថាបំពេញច្បាប់តែម្ដងហឺនដូចជាមិនខ្លាចញញើតក្រែងចិត្តគេក្រែងចិត្តឯងតាមផ្លូវនេះគ្នាហើយមិនចេះខ្លាចច្បាប់អាងអីថាផាកទៅឲ្យវិន័យនេះមានលុយឲ្យបង់លុយឲ្យជាឲ្យទៀតណាជាសមត្ថកិច្ចប្រមាថសមត្ថកិច្ចអីក៏មានអាហ្នឹងហើយដែលសុទ្ធតែជាទង្វើមួយដែលខុសឆ្គងដូច្នេះសូមឲ្យបងប្អូនជាពិសេសបងបងយើងដែលមានរថយន្តបងប្អូនដែលមានរថយន្តប្រើប្រាស់សូមគុំចតនៅតាមទីកន្លែងមួយចំនួនដែលធ្វើឲ្យមានការខូចនៅសណ្ដាប់ធ្នាប់ក៏ដូចជាកកស្ទះនៅចរាចរណ៍តាមដងផ្លូវនេះផងបាទ